ក្រុមអង្គការការពារសិទ្ធិមនុស្សអន្តរជាតិ33ស្ថាប័នបានអំពាវនាវទៅរដ្ឋាភិបាលបណ្ដាប្រទេសអភិវឌ្ឍន៍ធំៗឲ្យជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់យាយីលើមន្ត្រីសិទ្ធិមនុស្សនិងអ្នកនយោបាយបកប្រឆាំងដើម្បីនាំមកនូវការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រុមអង្គការការពារសិទ្ធិមនុស្សអន្តរជាតិទាំងនោះបានអំពាវនាវបែបនេះនៅក្នុងលិខិតចំហរួមមួយកាលពីថ្ងៃម្សិលមិញនេះដែលត្រូវបានអំពាវនាវទៅកាន់រដ្ឋាភិបាល12ប្រទេសក្នុងនោះមានអូស្ត្រាលីកាណាដាហ្វាំងឡង់បារាំងអាល្លឺម៉ង់ឥណ្ឌាជប៉ុននូវែលសេឡង់ស៊ុយអែតហូឡង់កូរ៉េខាងត្បូងរាជាណាចក្រអង់គ្លេសនិងសហរដ្ឋអាមេរិកក្រុមអង្គការអន្តរជាតិទាំងនោះបានទាមទារទៅបណ្ដាប្រទេសទាំងនេះឲ្យគាំទ្រសហភាពអឺរ៉ុបដែលបានអំពាវនាវទៅរដ្ឋាភិបាលកម្ពុជាឲ្យចាត់វិធានការរឹងមាំដោយគ្មានការពន្យារពេលដើម្បីដោះស្រាយស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសមួយនេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលគាំទ្រលិខិតចំហនេះផងដែរបានប្រាប់ VOD តាមអ៊ីមែលនៅថ្ងៃនេះថាក្រុមអង្គការការពារសិទ្ធិមនុស្សអន្តរជាតិចង់ឃើញការសាមគ្គីរបស់បណ្ដាប្រទេសប្រជាធិបតេយ្យដើម្បីគាំទ្រដល់វិធានការត្រឹមត្រូវរបស់សហភាពអឺរ៉ុបហើយលោកថាមានតែសម្ពាធដ៏ពិតប្រាកដមួយគត់នឹងផ្លាស់ប្ដូររដ្ឋាភិបាលកម្ពុជាក្នុងលិខិតចំហដដែលនោះក្រុមអ្នកការពារសិទ្ធិមនុស្សអន្តរជាតិក៏បានទាមទារឲ្យទម្លាក់ចោលផងដែរនៅការចោទប្រកាន់ទៅលើមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារចាប់ពីខែកញ្ញាឆ្នាំ2017ក្រោមបទចោទថាក្បត់ជាតិហើយត្រូវបានផ្ទេរទៅឃុំខ្លួនក្នុងផ្ទះចាប់ពីខែកញ្ញាឆ្នាំ2018រហូតដល់ការដោះលែងឲ្យនៅក្រៅឃុំកាលពីខែវិច្ឆិកាឆ្នាំ2019កន្លងមកនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងអះអាងថាកម្ពុជាជារដ្ឋឯករាជ្យដែលមានអធិបតេយ្យពេញលេញហើយលោកថាការអនុវត្តច្បាប់នេះពេលកន្លងមកត្រូវបានធ្វើឡើងចំពោះបុគ្គលដែលប្រព្រឹត្តខុសច្បាប់តែប៉ុណ្ណោះខ្ញុំសូមជម្រាបថាកម្ពុជាជារដ្ឋឯករាជ្យហើយមានអធិបតេយ្យភាពពេញលេញហើយមានច្បាប់គ្រប់គ្រាន់របស់ខ្លួនទៀតដូច្នេះហើយច្បាប់ទាំងនេះអនុវត្តចំពោះអ្នកដែលប្រព្រឹត្តខុសមានន័យថារាល់ការប្រព្រឹត្តខុសរបស់បុគ្គលត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់បាទនៅក្នុងលិខិតចំហនេះក្រុមអង្គការអន្តរជាតិទាំងនោះបានទាមទារទៅបណ្ដាប្រទេសអភិវឌ្ឍន៍នានាឲ្យជំរុញកម្ពុជាកែប្រែស្ថានភាពនៃការធ្លាក់ចុះផ្នែកសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូចជាបញ្ឈប់ការយាយីនិងដោះលែងអ្នកទោសនយោបាយទាំងអស់សកម្មជនអ្នកការពារសិទ្ធិមនុស្សអ្នកសារព័ត៌មានមេដឹកនាំសហជីពនិងសមាជិកនៃគណបកប្រឆាំងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតបានជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យកែលម្អស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធដែលលោកសម្ដៅដល់ភាពអនុគ្រោះខាងផ្នែកពាណិជ្ជកម្មដែលអរុបផ្ដាល់មកកម្ពុជានៅក្រោមកម្មវិធីអវ័យអវ័យគ្រប់យ៉ាងលើកលែងតែអាវុធរដ្ឋាភិបាលនិងសហគមន៍អរុបទាំងយើងគួរតែធ្វើយ៉ាងណាដើម្បីមានការកែលម្អមួយចំនួនទៅដើម្បីកុំឲ្យមានការខាត់បងទៅលើបញ្ហា EDA នេះណាហើយអញ្ចឹងបើសិនជាលក្ខខណ្ឌដែលគេដាក់មកនេះយើងគួរតែពិចារណាថាណាដែលយើងអាចធ្វើការកែលម្អបានគួរតែកែលម្អទៅទោះជាយ៉ាងណាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនក៏បានរសារជំហរដូចគ្នាទៅនៅលោកកុយគួងផងដែរហើយអះអាងថាអាញាធរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអនុវត្តច្បាប់ទៅលើអ្នកប្រព្រឹត្តខុសច្បាប់តែប៉ុណ្ណោះបាទពាក់ព័ន្ធកណ្ដីចាប់ប្រកាន់នេះគឺថាទី1រដ្ឋាភិបាលមិនដែរធ្វើការយាយីឬក៏បង្ក្រាបទៅលើសកម្មជននយោបាយសិទ្ធិមនុស្សឬក៏អង្គការសង្គមស៊ីវិលនោះទេរដ្ឋាភិបាលគឺប្រកាន់ជំហរនឹងវិធានការច្បាប់បានន័យថាអនុវត្តច្បាប់ចំពោះអ្នកដែលប្រព្រឹត្តល្មើសច្បាប់នៅកម្ពុជាតែប៉ុណ្ណោះលោក Phil Robertson លើកឡើងបន្តថាការតស៊ូមតិនឹងត្រូវបានធ្វើបន្ថែមទៀតដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលមួយនេះនៅតែបន្តមិនអើពើនឹងកាតព្វកិច្ចរបស់ខ្លួនចំពោះការគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារ